ពុទ្ធាំសរណង្គាច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹង ទហម្មាំងសរណង្គាច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹង សង្ឃាំងសរណង្គាច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹង នមោពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះពុទ្ធ នមោធម្មស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះធម៌ នមោសង្ឃស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះសង្ឃទ្រព្យឯណាមួយក្នុងលោកនេះក្តី និងក្នុងលោកដទៃទៀតក្តី រតនវត្ថុឧត្តមឯណាក្នុងស្ថានសួគ៌ក្តី ទ្រព្យនិងរតនវត្ថុទាំងនោះ ស្មើដោយព្រះតថាគតស្មើដោយព្រះធម៌និងព្រះសង្ឃមិនមានឡើយ កែវគឺព្រះពុទ្ធនេះឯង កែវគឺព្រះធម៌នេះឯង កែវគឺព្រះសង្ឃនេះឯង ជាកែវដ៏ប្រសើរ ដោយពាក្យសច្ចវាចានេះ សូមសិរីសួស្តីចូលកើតមាន អានិសង្សនៃការរលឹកគុណព្រះរតនត្រ័យ ព្រះសាស្តាទ្រង់ត្រាស់សម្ដែងនៅពុទ្ធដីកាដូចនេះថា មនាលភិក្ខុទាំងឡាយ អ្នករាល់គ្នាកាលបាននៅក្នុងព្រៃក្តី នៅទៀបគល់ឈើក្តី នៅផ្ទះដ៏ស្ងាត់ក្តី គប្បីរលឹកនៅព្រះពុទ្ធ សេចក្តីខ្លាចនឹងមិនគប្មានដល់អ្នកទាំងឡាយឡើយ បើអ្នកទាំងឡាយមិនរលឹកនៅគុណព្រះសម្ពុទ្ធ ដែលជាធំជាងលោក ដែលប្រសើរជាងនរជនទេ ក៏គប្បីរលឹកនៅព្រះធម៌ ជាធម៌អាចដឹកនាំសត្វលោកឲ្យចេចចាកអំពីវដ្តសង្សារបាន ដែលតថាគតសម្ដែងហើយដោយល្អក្នុងកាលនោះចុះ បើអ្នកទាំងឡាយមិនរលឹកនៅគុណនៃព្រះធម៌ ជាធម៌អាចដឹកនាំសត្វឲ្យចេញចាកវដ្តសង្សារបាន ដែលតថាគតបានសម្ដែងហើយដោយល្អនោះ ក៏គប្បីរលឹកនៅគុណព្រះសង្ឃ ជាបញ្ញខេតនៃសត្វលោក រកខេតដទៃឲ្យប្រសើរជាងគ្មានឡើយ មនាលភិក្ខុទាំងឡាយ អ្នករាល់គ្នាកាលបានរលឹកនៅគុណនៃព្រះពុទ្ធ គុណនៃព្រះធម៌ គុណនៃព្រះសង្ឃយ៉ាងនេះ សេចក្តីខ្លាចក្តី សេចក្តីរន្ធត់ក្តី សេចក្តីព្រឺរោមក្តី នឹងមិនមានដល់អ្នកទាំងឡាយឡើយ ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដូច្នេះថា បណ្ដារបស់ដែលកើតឡើង វិជ្ជាជាធម្មជាតិដ៏ប្រសើរ បណ្ដារបស់ដែលធ្លាក់ចុះអវិជ្ជាដែលធ្លាក់ចុះប្រសើរ បណ្ដាសត្វដែលដើរទៅដោយជើង ព្រះសង្ឃជាបុគ្គលដ៏ប្រសើរ បណ្ដាអ្នកចេះនិយាយពីរោះ ព្រះពុទ្ធជាបុគ្គលដ៏ប្រសើរក្រៃលែង ដោយអានុភាពនៃគុណព្រះរតនត្រ័យ គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃ ដោយអានុភាពនៃបុណ្យទាំងឡាយដែលបានធ្វើហើយដោយចិត្តដ៏បរិសុទ្ធ សូមឲ្យបានសេចក្តីសុខមង្គល ចូលចម្រើនក្នុងព្រះពុទ្ធសាសនា ចូលប្រាសចាករោគ បានជាឧបនិស្ស័យនៃបញ្ញា មានសមាទិដ្ឋិបានឃើញនៅធម៌ បានជាក់ច្បាស់នៅសច្ចធម៌ បានរួចចាកនៅទុក្ខទាំងពួងក្នុងវដ្តៈ សុខេតាហោថៈទុក្ខាមុច្ឆថៈ សូមឲ្យអ្នកទាំងឡាយបានដល់នៅសេចក្តីសុខ ចូលជាអ្នករួចចាកទុក្ខទាំងពួង សូមអនុមោទនា។